ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាកម្ពុជាឡាវស្នើឲ្យមានការដោះដូរពលរដ្ឋសង្គ្រោះជាតិប្រាប់សកម្មជនឲ្យប្រុងប្រយ័ត្នខ្លាចចាញ់បោកការផ្សព្វផ្សាយព័ត៌មានប្រឌិត ច្រកផ្លូវបីខ្សែនិងត្រូវបានឲ្យចរាចរដើម្បីរំដោះការកកស្ទះនៅតំបន់ច្បារអំពើទ្រព្យសម្បត្តិសរុបរបស់មហាសេដ្ឋីចិនស្មើនឹងផលិតផលនៅក្នុងស្រុកសរុបរបស់ប្រទេសអឺរ៉ុបមួយអង្គការសហប្រជាជាតិសម្ដែងក្តីបារម្ភអំពីការបន្តរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសស្រីលង្កា អញ្ញាធរខេត្តស្ទឹងត្រែងនិងអញ្ញាធរខេត្តអត្តារបស់ឡាវបានស្នើទៅវិញទៅមកនៅក្នុងការដោះដូរប្រជាពលរដ្ឋនៃប្រទេសទាំងពីរបន្ទាប់ពីពលរដ្ឋទាំងនោះត្រូវបានឃាត់ខ្លួនកាលពីដើមខែកុម្ភៈពីបទចូលព្រំដែននៅខុសច្បាប់ការឃាត់ខ្លួននេះធ្វើឡើងនៅមុនមានការប្រជុំមុខដាក់គ្នាមួយរវាងយោធាឡាវនិងកម្ពុជាកាលពីថ្ងៃទី15ខែកុម្ភៈអេងគីមហុងរាយការណ៍ការស្នើឲ្យមានការដោះលែងប្រជាប្រដ្ឋទៅវិញទៅមកនេះធ្វើឡើ
ជាមួយរវាងអាញាធរខេត្តស្ទឹងត្រែងនិងអាញាធរខេត្តអត្តារបស់ឡាវកាលពីថ្ងៃទី20ប្រាំមួយកុម្ភៈក្នុងនោះកម្ពុជាបានខាត់ខ្លួនបរតឡាវ6នាក់រីឯឡាវបានខាត់ខ្លួនបរតកម្ពុជាម្នាក់តាមការលើកឡើងរបស់អាញាធរកម្ពុជាគឺអាញាធរឡាវថាបរតកម្ពុជាចូលទឹកដីឡាវដែលគ្មានការអនុញ្ញាតនិងមិនបានផ្ដល់ព័ត៌មានទៅឲ្យសមាជិកឡាវនៅតាមព្រំដែននោះទេ ហើយការខាត់ខ្លួនបរតឡាវពីសំណាក់អាញាធរខ្មែរក៏ធ្វើឡើងក្រោមហេតុផលដោយគ្នានេះដែរថ្លែងប្រាប់វិទ្យុបារាំងលោកម៉ែនគង់នាយករដ្ឋបាលសាលាខេត្តស្ទឹងត្រែងនិងជាសមាជិកនៃក្រុមអ្នកនាំពាក្យសាលាខេត្តបានអះអាងថាសម្រាប់កម្ពុជានៅពេលនេះគឺរងចាំតែអនុវត្តកិច្ចព្រមព្រៀងស្ដីពីការដោះលែងប្រជាប្រដ្ឋតែប៉ុណ្ណោះតែលោកជឿថាការស្នើនេះមិនមែនធ្វើឡើងភ្លាមៗនោះទេគឺនៅមានទេវវិធីច្បាប់ត្រឹមត្រូវទាំងឡា
ក្នុងនោះឡាវបានស្នើមកកម្ពុជាឲ្យបន្តផ្អាកសកម្មភាពនៃការស្ថាបនាផ្លូវការនោះសកម្មភាពរបស់យុធាឡាវចូលមកទឹកដីកម្ពុជាបានរៀបរៀងសកម្មភាពស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងាយឃុំថ្មកែវស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងតែកម្ពុជាអះអាងពីភាពស្រាប់ច្បាប់របស់ខ្លួនថាចំណុចដីទីហ៊ានឡាវចូលមកហាមឃាត់នេះ គឺជាដែនរបស់កម្ពុជាហើយការស្ថាបនាផ្លូវនោះក៏មិនបានធ្វើឲ្យប៉ះពាល់ទៅលើដីរបស់ឡាវដែរលោកម៉ែនគង់បានគូបញ្ជាក់ថាកម្ពុជាមិនបានស្ថាបនាផ្លូវចូលទឹកដីឡាវនោះទេព្រោះកម្ពុជាបានផ្អែកទៅលើផែនទីកាលពីជំនាន់បារាំងតាមរយៈអំណាចនេះភាគីឡាវបានប្រាប់មកកម្ពុជាវិញថាសូមពេលជជែកជាមួយថ្នាក់លើជាមុនសិនដើម្បីសម្គាល់ការឯកភាពហើយចំពោះតំបន់ដែលប្រឈមដោយការស្ថាបនាផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រ
ទីនោះស្ថានភាពទូទៅក៏មានសភាពស្ងប់ស្ងាត់ដែរទឹកត្រឹមថ្ងៃទី4នេះ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថានៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះគ្រប់គណៈបដិយោបាយដែលនឹងចូលរួមប្រកួតប្រជែងគ្នានិងដណ្ដើមយកតំណែងជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន 165 คมบรรทบมกในรีทินีพนมเปิ้งมี165สังกัดได้มีสมาชิกกรมประชาสารบจำนวน865เนี่ยมาตาระบายการบัตรทอนบอกโกจบบ่อยดังท่ามีคณะปฏิบัติประมาณ7800บ้านสมจบบัญชีประกาศชนชดชมบัตรชนาดสมบัญชีท่ากาบัตรชนาดกรมประชาคมสังกัดอนาติบุญคือหนึ่งทเวลาในไทยติบุญไทยมีทนาทางมกนี้ ในทรายนี้คณะปาสังกุจิตบานปราศกรรมจนระบอกล้วนหนึ่งสาธารณชนเอาเมียนกาปรองประหยัดชีวิตกาพรจะล้อมจังบอกกาสับสายปอดเดือดเดือดได้คณะปาสังเกตคืนท่าการเมียนจิตใจเนี่ยอย่าไปจงใครหนูระหดบอกดาวปีนี้คณะปาสังกุจิตมันเมียนวิธีนาการปล่อยฉบับนามวยเต้จำพวกการใดนี้ซึ่งเพรียอเมริกา เมื่อไงตีบุญแคมิเนียกนาปะประช่างบันเจสิกในทลายกามุยกลายปีกนาปะนิสังเกตขึ้นทามุริยะจงกร้อยมีประปอนสับสายขนมสรกมวยจำนวนไปแต่สับสายปวดมีนคล้ายคล้ายไอกระสาประดับมูลบังกัดถนัดดักน้อมกนาปะสังกุจิต
ปะประช่างกับตุกกาบสายโปรดมีนเตียงนู่ทาทฟือล้านขนงกูลบมนอกบนตุกบังอัพชกสกิลบมบายบมบักขณะปัดสังครูชีดขนงสิกได้คลายกาดดาปะประช่างมูนี้บานปรับอายสาธารณชนหนึ่งสกามจุนปะมีนกาปรงประยัดชีวิ่งกาพรจลำจันเบากาบสับสายโปรดมีนประดิษฐ์คลายบนล้ำเตียงนู่ กูกดสังกอลฐานนี้คือจิกาเจงสิกไรทลายกาเลือกตีมวยกราฟีมีนซาสำเลงหนึ่งไอกระซาสันเตเนียมวยจำนวนเตี้ยตรายบานซาลาโปรมีนขนงสก็หรือบันไดสังกุมเฟซบุ๊กมวยจำนวนจับตกท้าจีสำเลงระบอบมันไตรกระนาปะสังครูเชียบานซับซาชีบันต่อบันต่อเนียร์ยาเปลี่ยนจ้องกรานีขนงซาสำเลงมวยจำนวนนู้คือบานพัดดาวจีสำคัญหรือเรื่องอัศร์ระบอบมันไตรกระนาปะประชังเนื้อไงตีใบคาเมเนียกราฟีลูกกำศข้าบานล่างการดำเนินจีประเทศกระนาปะสังครูเชียก็มีไอกระซา สันตนีทำไมมวยเตี้ยได้ประพบแตงนุบัญเจียท่าจิกาสันตนีระวิ่งมันใจรัฐบาลบ้านึ่งตำนางเรียกคณะปะประช่างร่วมแตงลูกกำศขาพ้องบานใบเคลียบรรดาสารพลเมืองเฟรชยูบานสเซท้าใบเคลียซาสำงัดชลายช่องตามวัตส์อัพระวิ่งมันใจขอตการลายสำดัดแต่จูหุ่นซานชิมมวยดำนางเรียกคณะปะสังกุลเชิดมาวันนี้วันหนึ่งลูกกำศขาจุ่มเวงการเรียบจำกลุ่มรุ่งผ่านกาเอาลูกกำศขาลางจีประเทศปะ ลูกมามุนีวันดำนางเรียกคณะปะสังครูเชิดบานเจงมกประการเพลียเพลียตามระยะบรรดาสงกุมเฟซบุ๊กตัวครูระบอกลูกได้ปะได้ทราบกับสับสานีลูกเสด็จท้าย้อมมามุนีวันทรงปะได้ทราบจ่าแจงสรงเนื้อปวดมีนใบเคลียเจงปีเฟรชยูหนึ่งเฟซบุ๊กใส่ฮะคือจีปวดมีนประดิษฐ์ล้างหายมีนจะรักบ่มใบบ่มบ้าสดสาด ลูกเองใช้ยิงอนุประทินคณะปะสังครูเชียบานทลายท้าคณะปะมันบานจัดวิธีนาการพลอยฉบับนามวยเตี้ยจมพัวกระไรคังลือนี้ปรุตุลาการเนยสกมายมันไอกระดิษโดยชนะหายคณะปะมันปั้งตุลาการนวมแต่คาเปไปเลี้ยนุตีลูกบันทามท้ากาบสายโปดมีนมันปัดเตียงนุนึ่งมันปักกัวละไว้ทุนทงอดาลคณะปะประชังตีเนี่ยนอมปีคณะปะประจีจนกัมพูชีเวลุกสกไอซ้ำบานทลายปราวัญชุบารังเนยทั้งไงตีบุญคามินีท้าจมพัวกาบสับสายโปดมีนมันปัด จ้องมันจ้องบาวีมีนมันดังตรัสสื่อโดยไม่ได้ลูกบันทามทาขนงเปียดกาบอชนาทกรมประชาคมสังกัดเจ็ดหมกดอลนี้คณะปะได้มีนจะรับมันละอ้อตายประดิษฐ์เรื่องดับใบฟื้นไอปารยกะบอชนาทมันละอ้อให้จอดประกาศรัฐาพิบาล จำนวนปีการลุบันโจเทสนาดับบันองโก้ในขนงคายกุมเพะเมียนจำนวนเจ็ดดับปีเลียนดอลลาร์อเมริกันลางหกสัปดาห์มวยพิร้อยขณะได้จำนวนเนี่ยโจเทสนาเวียนจำนวนเจียงมาไพ่ประเมินเนี่ยได้นี่คือการลางตายปีจำนวนสัญญาบุญพิร้อยตายปนเนาะบาปีพิจารณาเปลี่ยนเล็กนี้ในขนงชนำปีกวนดับประมวยในบัตรนาบายการบอกคริสตันองโก้จีการก็สมก้ากาบังการดำไล่สมบัติโจเทสนาประสาองโก้ได้บานจับดามกาปีคาย กุมเพะบานทัวจำโนปีการลุบานโจเทสนาโรมิทานองโกการล้างกัวอากาศสมกวลจำปัวประจำโนได้ในบันโจเทสนาโรมิทานองโกนี่คือตระบานใบใจดอมูลิติมุนติเปตกุมากุนแทบบพะจำนวนหาสเปียรอย เจาะเพลย์จำนวนใบไซน์หนึ่งตระบากเอาจราจรลางเว้นดับใบรวมดอกกาเกาะเสียในดับบอลจับอัมเปอร์คือจีเจาะเพลย์ได้มีนสลับปนใต้กันล้อมกตระบันบัดดับใบเอาการทานสางสางเพลย์จิตเหล็กมุ้ยดำนากาบันเลื่อนระหะนี่คือจีการสำไรระบอบอัญญาทอคันจับอัมเปอร์หนึ่งกรมการเงียองกาใจกาจบปนได้บานจุบหิสาคเนียกาปีไทยสติใบมีเนียมมาสามันนี่อเมริการิกา เจาะเพลย์ตั้งใบไซด์ในดับบอลจับอัมเปอร์ได้หนึ่งเตร์บากเอาจราจรลังเว้นในเปลือกขมุกนี้คือเจาะเพลย์สมบัติเติบบากในทางไงติดประมวยไขมิเนียเพลย์วัดประจุวงบากเอาทัวจราจรในทางไงติดดับใบไขมิเนียหนึ่งเจาะเพลย์เจาะประบองมัดเชียร์ลายจับอัมเปอร์บากในทางไงติดดับบุญไขมิเนียเจาะเพลย์ตั้งใบไซด์นี้กันลองมอกเตร์บานบัดแรงเอาทัวดำนาช่องกัดดับใบสำรวจเอาการทานสางสางเพลย์จิตเลยมุ้ยดำนาการตึงมุกบานเลื่อนรอหะ ตามระยะกาบักเอาจระเพยทางใบซ้ายดำนาการลังเวงอัญญาโทสังคมท่านังอาจรมดาจราจรในดับบอลจับอัมเปอร์ได้กำปองแต่เกาะเสียอย่างคลั่งในเปลนิบานสมจุมเรียบจุนท่าจับตังปีจงไขมักระระหดมกตัวหนึ่งเปลนี้การทานสร้างซ่องกำนัดเพลจิตเลยมุ้ยบานรมเกลมกดาวตรังจมในตีประจุมจุนจับอัมเปอร์ได้เจี๊ยจมนัดดำเนินการเกาะเสียจราจรคลั่งเตอร์แต่กรุเปเวเลียอัญญาโทรีทรุมเป้งบานสนาเอาเยินยนดาตร
ในตามบันไดเพลินนี้จับตั้งปีกุลสปินแปรมณีวงตัวดอวัดกระไดตะกอยดำเนินการสร้างซองเพลิดดำเนินการตีบุญจับปีจำนวนบังสนาวระหดดอสปินแปรมณีวงอาจหนึ่งเตยบัดเป็นจอบในเปียกันดาไทยมิเนียนิไฮนี่บัดตามเอาไว้ดาลูกเม็ดมีแผลกระดิ้งแนะนำปีสลารีทีพรุ่งปิ้งบัญชีประวัติสุบรังอันตรายเจ็ดในทางไหนใส่นี่บัดตามแนะนำปีรูปนี้บรรทออปิกาสร้างซองเพลิดบัดเป็นจอบกรมการเงินองค์การใจแก่หนึ่งบรรทออสร้างซองคืนพร้อมแต่งส่วนจับบ้าในตามบันไดเพลินนี้จับตั้งปี
ដែលមានទឹកប្រាក់សរុប 66កន្លះសញ្ញា៦លានដុល្លារអាមេរិកតាមរយៈគម្រោងនេះគេរំពឹងថានឹងផ្ដល់ផលប្រយោជន៍ដោយផ្ទាល់ទៅដល់កសិករផលិតស្រូវបន្លែដំឡូងសូត្រនិងសត្វចិញ្ចឹមចំនួន 7,500,000 ដុល្លារអាមេរិកលោក លោកឈីបូរ៉ាម្ចាស់ជើងឯកអុកចត្រង្គប្រចាំព្រឹត្តិការណ៍អង្គការសង្គ្រាមឆ្នាំ2015ត្រូវបានតែងតាំងជាអគ្គលេខាធិការសហព័ន្ធកីឡាអុកចត្រង្គកម្ពុជាការប្រកាសតែងតាំងនេះធ្វើឡើងកាលពីម្សិលមិញនេះឱកាសប្រកាសបង្កើតសហព័ន្ធកីឡាអុកចត្រង្គកម្ពុជាជាផ្លូវការនៅឯទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាសហព័ន្ធដែលទើបបង្កើតថ្មីមួយនេះបានជ្រើសតាំងលោកឈីបូរ៉ាដែលជាស្ដេចកីឡាអុកចត្រង្គប្រចាំព្រ
ក្នុងឱកាសអបអរសាទរនៃទិវាវប្បធម៌ជាតិលើកទី15នឹងការបិទពិធីមកសរសើរសិល្បៈយុវជនទូទាំងប្រទេសនៃរុស្ស៊ីថ្ងៃទី3ខែមីនាឆ្នាំ2023បានប្រកាសអំពីការបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីមួយដែលមានទីតាំងស្ថិតនៅតំបន់ជួយចង្វាហើយសកលវិទ្យាល័យនេះមានវិសាលភាពធំជាងមុនដែលត្រូវចំណាយអស់ទឹកប្រាក់ចំនួន12លានដុល្លារអាមេរិកជំនាញប្រធានបទនេះលោកអ្នកមកស្ដាប់ព័ត៌មានកាន់តែលម្អិតនៅក្នុងនីតិប្រតិកម្មកម្
ក្នុងឆ្នាំ2017អគ្គនាយកដ្ឋានពន្ធដារបានផាកពិន័យរយន្តចំនួន 5,907គ្រឿងនិងប្រមូលប្រាក់ពន្ធបានចំនួន5,000លានរៀលដែលខកខានមិនបានមកប្រកាសបង់ពន្ធទាន់ពេលវេលាម្ចាស់រយន្តត្រូវបានតម្រូវឲ្យបង់ពន្ធរួមទាំងប្រាក់ពិន័យទោះទណ្ឌនៅនឹងកន្លែងត្រួតពិនិត្យនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គនាយកដ្ឋានពន្ធដារ ជាប្រធានព័ត៌មានអន្តរជាតិនៅប្រទេសចិនមហាសេដ្ឋីចិនជាង100នាក់ដែលម្នាក់ៗមានទ្រព្យសម្បត្តិច្រើនជាង1000លានដុល្លារគឺជាសមាជិករបស់សហភាពជាតិចិនតាមការចុះផ្សាយរបស់ទស្សនាប្តីហូរ៉ាន់របស់ចិននៅថ្ងៃសុក្រម្សិលមិញគឺទ្រព្យសម្បត្តិបូករួមគ្នារបស់មហាសេដ្ឋីចិនជាង200នាក់មានតម្លៃប្រមាណ600ពាន់លានដុល្លារអាមេរិកគឺស្មើនឹងផលិតផលនៅក្នុងស្រុករបស់ប្រទេសមួយដូចជា សិកអេតឌីកូប៉ូឡុងជាដើមការចុះផ្សាយរបស់ទស្សនាវដ្តីនេះគឺធ្វើឡើងចំថ្ងៃដែរគណៈបកកុម្មុយនីស្តត្រៀមបើកកិច្ចប្រជុំសហភាពពេញអង្គនៅថ្ងៃអាទិត្យស្អែកនេះយើងស្ដាប់ឈៀងបុប្ផាសិភាចិនមានអ្នកធ្វើច្បាប់ប្រមាណ200នាក់ដែលមានទ្រព្យសម្បត្តិសរុប690លានដុល្លារអាមេរិកតាមការចុះផ្សាយរបស់ទស្សនាវដ្តីចិនហ៊ូរុននៅថ្ងៃសុក្រម្សិលមិញនៅក្នុងចំណោមមហាសេដ្ឋីចិនដែលមានទ្រព្យសម្បត្តិច្រើនជាង290
មានមហាសិទ្ធិជាង100នាក់ជាសមាជិករបស់សភាចំណែកឯកៅសិបប្រាំពីរនាក់ផ្សេងទៀតជាសមាជិករបស់សន្និសិទ្ធិពិគ្រោះនយោបាយប្រជាជនចិនដែលប្រមូលផ្ដុំដោយថ្នាក់ដឹកនាំធំៗរបស់បកកុម្មុយនីស្តចិនតាមការស្រង់ស្ថិតិរបស់ស្ទូសណាប់ដី ទ័ពសម្បត្តិបុករួមគ្នារបស់សមាជិកសភាដែលជាមហាសិទ្ធិនេះមានតម្លៃជាង600ពាន់លានដុល្លារគឺស្មើទៅនឹងផលិតផលនៅក្នុងស្រុកសរុបប្រចាំឆ្នាំរបស់ប្រទេសមួយដូចជាប្រទេសបែលហ្ស៊ិកឬក៏ប៉ូឡូញជាដើមទស្សនាវដ្តីហ៊ុនបានចេញផ្សាយរបាយការណ៍រកឃើញរបស់ខ្លួននៅចំពេលដែលសភាចិនកំពុងតែត្រៀមរៀបចំបើកកិច្ចប្រជុំប្រចាំឆ្នាំនៅថ្ងៃអាទិត្យដែលនៅក្នុងនោះមានការចូលរួមពីគណៈប្រតិភូចិនជាង5000នាក់ យ៉ាងណាក៏ដោយរបាយការណ៍របស់ហ៊ុនដែលមានទីតាំងនៅក្នុងទីក្រុងសៀងហៃបានបង្ហាញថាសមាជិកសភាដែលមានទស្សនៈរាប់រយលានដុល្លារភាគច្រើនគឺជាក្រុមអ្នកធ្វើជំនួញក៏ប៉ុន្តែមិនមែនជាអ្នកធ្វើនយោបាយចាស់ឆ្នាំនោះទេនៅឆ្នាំ2007រដ្ឋាភិបាលចិនដែលចង់ផ្ដល់សន្ទុះដល់សេដ្ឋកិច្ចចិនបានទាក់ទាញបញ្ចូលក្រុមអ្នកជំនួញឲ្យទទួលបានជាសមាជិកភាពរបស់សភាចិនតំណែងដែលក្រុមប្រជាករហៅនឹងម្ចាស់ក្រុមហ៊ុន
ដែលបានបង្កើនចំនួនអ្នកចូលរួមក្នុងសហគមន៍ជនជាតិដើមភាគតិចនៅក្នុងប្រទេសកម្ពុជាដោយសារតែការប្រឹងប្រែងរបស់ប្រជាពលរដ្ឋក្នុងការទាមទារសិទ្ធិកិច្ចចិនដល់ចំណាត់ថ្នាក់លេខ 2នៅក្នុងពិភពលោកក៏ប៉ុន្តែជាមួយគ្នានោះគេរកឃើញដែរថាវាក៏បានអនុញ្ញាតផងដែរបើកផ្លូវឲ្យអ្នកចំនួនចិនកាន់តែមានធិបសម្បត្តិច្រើនឡើង តាមទស្សនវិស័យអ្នកជំនួយដែលជាសមាជិកសភាជាង100នាក់បានបង្កើនទ្រព្យសម្បត្តិរបស់ខ្លួនប្រមាណ60%ចាប់តាំងពីឆ្នាំ2013មកកិច្ចប្រជុំសភាប្រចាំឆ្នាំចិននៅឆ្នាំនេះនឹងផ្តោតខ្លាំងទៅលើការកាត់បន្ថយភាពក្រីក្រហើយនឹងការជំរុញឲ្យមានការរីចម្រើននៅក្នុងសង្គមផែនការដែលលោកប្រធាននាយកដឹកជញ្ជូនស៊ីជីនពីងចាត់ទុកថាជាអាទិភាពសម្រាប់ចិនដែលពេលនេះកំពុងតែប្រឈមខ្លាំងទៅនឹងគម្លាតកាន់តែធំរវាងអ្នកមានហើយនិងអ្នកក្
ដែលបានជួយដល់ប្រទេសជាតិក្នុងការដោះស្រាយបញ្ហាប្រឈមដែលកំពុងប្រឈមនៅក្នុងអាណត្តិរបស់លោកគេឃើញចំនួនអ្នកនយោបាយកាន់តែច្រើនបានក្លាយជាមហាសេដ្ឋីមានទ្រព្យសម្បត្តិប្រាក់ពាន់លានដុល្លារអាមេរិក សមាជិកប្រសិទ្ធិអាមេរិកដល់ល្បីឈ្មោះគឺលោកJohn McCain បានទទូចឲ្យប្រធានាធិបតីលោកDonald Trump បង្កើនកម្លាំងចំនួនកងទ័ពនៅក្នុងប្រទេសអាហ្វហ្គានីស្ថានដែលហេតុផលថាសហរដ្ឋអាមេរិកកំពុងតែស្ថិតនៅក្នុងសមរភូមិដ៏ក្តៅគគុកជាមួយនឹងអំពើភេរវកម្មនៅឡើយមិនទាន់បញ្ចប់នោះទេលោកថាប្រធានាធិបតីDonald Trump គួរតែប្រើប្រាស់ធនធានចាំបាច់ទាំងប៉ុន្មានដើម្បីប្រឈមដល់ស្រាយស្ថានការណ៍សន្តិសុខនៅអាហ្វហ្គានីស្ថានចំ
ដែលបានអាញាធរសារ៉ាត់អាមេរិកក្រោមរដ្ឋបាលរបស់លោកប្រធាននាយកដីសារ៉ាត់អាមេរិកដូណាល់ត្រាំមូលហេតុចម្បងមួយនៃការបំបែកចែករបស់ស្ត្រីកុមារនេះត្រូវបានអាញាធរអាមេរិកបញ្ជាក់ថាដើម្បីកាត់បន្ថយការធ្វើចំណាកស្រុករបស់ម្ដាយនិងកូនចូលទៅសារ៉ាត់អាមេរិកតាមរយៈកំណែទម្រង់គោលនយោបាយជនអន្តោប្រវេសន៍នេះនិងអនុញ្ញាតឲ្យរដ្ឋាភិបាលឃុំខ្លួនឪពុកម្ដាយនៅក្នុងពន្ធនាគារដើម្បីរងចាំការនីតិរិករងចាំសវនាការស
ដែលបានបញ្ជាឲ្យអង្គការសហប្រជាជាតិបានសម្ដែងក្តីបារម្ភរបស់ខ្លួនចំពោះស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសស្រីលង្កាក្តីបារម្ភនេះត្រូវបានស្ដែងឡើងដោយឧត្តមស្នងការសំណុំអន្តរជាតិដែលថាការធ្វើទារុណកម្មនិងការប្រើកម្លាំងជលហួហេតុរបស់ប៉ូលីសទៅលើប្រជាពលរដ្ឋបាននិងកំពុងតែបន្តមានហើយដែលទង្វើរបៀបនេះ អាចនឹងធ្វើឲ្យប៉ះពាល់ដល់សន្តិភាពយូរអង្វែងនិងដំណើរការផ្សះផ្សាជាតិគឺគុនធារ៉ាជូនព័ត៌មានពិស្ដាក្តីបារម្ភរបស់ឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិបានធ្វើឡើងនៅក្នុងរបាយការណ៍មួយដែលនឹងដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលកំពុងបើកកិច្ចប្រជុំប្រចាំឆ្នាំរបស់ខ្លួនក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសនៅក្នុងរបាយការណ៍ដែលនឹងបញ្ជូនទៅឲ្យក្រុមប្រឹក្សា
ទៅលើប្រជាជនដែលបានចូលរួមក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយតាមរយៈការធ្វើទរណកម្មឬមួយក៏ការប្រើកម្លាំងជ្រុលហួសហេតុពីកម្លាំងប៉ូលីស របាយការណ៍របស់បានសម្គាល់ឃើញទៀតថាវប្បធម៌នៃតនភាពពិតជាបានធ្វើឲ្យស្ថានភាពមួយនេះកាន់តែធ្លាក់ដុនដាបខ្លាំងព្រោះវាបានលើកទឹកចិត្តចំពោះជនឬក្រុមមនុស្សដែលបានប្រព្រឹត្តផ្ទាល់
រូបឧត្តមសំណងការសិទ្ធិមនុស្សអន្តរជាតិបានថ្លែងដោយសោកស្ដាយថានៅពេលដែលស្រីលង្កាបានរួចផុតពីសង្គ្រាមស៊ីវិលហើយហួរគ្នាលោកធ្លាប់បានអំពាវនាវឲ្យគ្រប់ភាគីចំនួនក្នុងពលរដ្ឋស្រីលង្កាឲ្យឆ្លៀតយកឱកាសជាប្រវត្តិសាស្ត្រមួយនេះដើម្បីផ្សះផ្សានិងដោះស្រាយតាមផ្លូវតុលាការឲ្យចប់ដាច់រលាស់រឿងរ៉ាវអតីតកាលដ៏ល្វីងជូរចត់ តែរហូតមកដល់ពេលនេះរដ្ឋាភិបាលទីក្រុងកូឡំបូបានបើកឲ្យមានការស៊ើបអង្កេតឯករាជ្យមួយស្ដីពីឧក្រិដ្ឋកម្មសង្គ្រាមការសងជំងឺចិត្តដល់ជនរងគ្រោះនិងក្រុមគ្រួសាររបស់គេឬមួយក៏បង្កើតឲ្យមានស្ថាប័នមួយសម្រាប់ដំណើរការប្រាសាទទេអង្គការសហប្រជាជាតិបានប្រមានទុកជាមុនថាភាពយឺតយ៉ាវផ្លូវតុលាការនិងកង្វះយុត្តិធម៌រួមក្នុងការដោះស្រាយឲ្យមានដំណោះស្រាយរឿងឧក្រិដ្ឋកម្មកន្លងមក ជាហានិភ័យដល់កិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពយូរអង្វែងគួរជម្រាបជូនថាសង្គ្រាមស៊ីវិលរវាងកម្លាំងរដ្ឋាភិបាលនិងពួកឧទាមតាមមូលមានរយៈពេល30ឆ្នាំដោយបានសម្លាប់មនុស្សជាង10ម៉ឺននាក់សង្គ្រាមស៊ីវិលបានបិទបញ្ចប់យ៉ាងបង្ហូរឈាមក្នុងឆ្នាំ2009ដោយកម្លាំងរដ្ឋាភិបាលទទួលបានជោគជ័យយ៉ាងធំធេងលើពួកឧទាមតាមមូល តែនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនៃការបញ្ចប់សង្គ្រាមមានជនស៊ីវិលតាមមូលប្រមាណជា40,000នាក់ត្រូវបានកម្លាំងរដ្ឋាភិបាលសម្លាប់ចោល យមជាព័ត៌មានអន្តរជាតិនិយាយអំពីគ្រោះធម្មជាតិក្រុមជួយដីកម្រិត6កណ្ដាលសញ្ញាបេរីទ័របានវាយប្រហារទៅលើប្រទេសប៉ាពួញូវែគីណេនាថ្ងៃសៅរ៍នេះចំណាក៏ដោយរបាយការណ៍អំពីផលប៉ះពាល់ដែលសារតែគ្រោះធម្មជាតិនេះគឺនៅមិនទាន់បញ្ជាក់ដឹងនៅឡើយទេក្រុមអង្គការភូកុបសាអាមេរិកបញ្ជាក់ថាមិនមានសញ្ញាណាមួយនៃរលកយក្សស៊ូណាមីនោះឡើយ Mitchubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianuk ning Kampong Cham 94.5 MHz លោកនាងជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនៅបានស្ដាប់ដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្ដាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដល់ស្រីសុភ័ក្រក្រោយមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃហើយឧត្តមសូមលើកឡើងអំពីការយកចិត្តទុកដាក់ចំពោះធនធានមនុស្សផ្នែកសិល្បៈវប្បធម៌គួរតែត្រូវធ្វើទន្ទឹមនឹងការបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មី ហើយចុងក្រោយលោកអ្នកបានស្ដាប់នាទីរៀនភាសាបារាំងមកពិស័យសូមលើកឡើងអំពីវិស័យកីឡានៅក្រុងប៉ារីសបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះ តើនៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានហេតុការណ៍អ្វីបានកើតឡើងខ្លះយើងស្ដាប់ស្រីសុភ័ក្រ ប្រជាពលរដ្ឋនៅរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលបានប្រើប្រាស់ប្រាក់កម្ចីឥណទានរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើនជាងគេនៅទូទាំងប្រទេសបើធៀបនឹងប្រជាពលរដ្ឋតាមបណ្ដាខេត្តផ្សេងទៀតនេះបើតាមបណ្ដាញសង្គម Facebook របស់ធនាគារជាតិចេញផ្សាយកាលពីថ្ងៃអាទិត្យទី26កុម្ភៈនៅក្នុងនោះប្រជាពលរដ្ឋនៅរាជធានីភ្នំពេញប្រើប្រាស់ប្រាក់កម្ចីឥណទានរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុច្រើនជាង200,000នាក់នៅខេត្តកណ្ដាលចន្លោះពី 15,000 ទៅ 200,000នាក់ក្រៅពីរាជធានីភ្នំពេញនិងខេត្តកណ្ដាលក៏មានខេត្តដទៃផ្សេងទៀតដែលប្រើប្រាស់ប្រាក់កម្ចីឥណទានរបស់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែរដូចជាខេត្តកំពង់ស្ពឺសៀមរាបកំពង់ចាមតាកែវកំពង់ធំនិងបាត់ដំបងដោយអ្នកខ្ចីចន្លោះពី 100,000នាក់ទៅ 150,000នាក់ក្នុងឆ្នាំ2016កន្លងទៅ កាលពីអំឡុងខែកុម្ភៈតុលាការក្រុងភ្នំពេញបានកាត់ទោសយុវជនម្នាក់ឲ្យជាប់ពន្ធនាគារ2ឆ្នាំពីបទគំរាមសម្លាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាម Facebook ជាការកាត់សម្គាល់អ្នកគំរាមសម្លាប់លើមន្ត្រីរាជរដ្ឋាភិបាលផ្សេងទៀតមិនសូវជារួចខ្លួនពីគុកច្រវាក់ដូចគ្នាដែរតែដោយឡែកសម្រាប់ថ្នាក់ដឹកនាំបកប្រឆាំងវិញអ្នកគំរាមសម្លាប់ដែលបានធ្វើឡើងតាមរយៈ Facebook ដូចគ្នាតែវាសនាពួកគេមិនដូចគ្នាទាល់តែសោះនិយាយឲ្យខ្លីគឺមន្ត្រីបានសមត្ថកិច្ចឃាត់ខ្លួនបញ្ជូនទៅកាន់តុលាការឡើយ វ៉ាន់សុគុនធាលំអិតព័ត៌មាននេះឡើងវិញដែលយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទលោកវ៉ាន់សុភីបអាយុ27ឆ្នាំដែលជាពលករខ្មែរធ្វើការនៅប្រទេសថៃត្រូវរស់នៅក្នុងពន្ធនាគារ 2 ឆ្នាំ ដោយសារតែការប្រើប្រាស់ Facebook តាមអារម្មណ៍របស់ខ្លួនគំរាមសម្លាប់លោកហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាកាលពីអំឡុងឆ្នាំ 2016កន្លងទៅ
ការកាត់ទោសរបស់តុលាការនេះធ្វើឡើងតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីយុវជនកុងរ៉ាយ៉ាទើបចេញពីពន្ធនាគារក្រោយពីបានជាប់ទោសអរិយាពេលដល់ 18 ខែទៅតាមទម្ងន់ទោសដែលអំពាវនាវឲ្យមានបដិវត្តន៍ពណ៌នៅកម្ពុជា កាលពីឆ្នាំ2015កន្លងទៅរឿងរ៉ាវគម្រាមកំហែងសម្រាប់នេះក៏កើតមានលើលោកសខេងដែលជាអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាអរដ្ឋមន្ត្រីក្រសួងហាផ្ទៃផងដែរយុវជនម្នាក់ឈ្មោះថាតៅសាវឿនបានគម្រាមបោកក្របបីសម្រាប់លោកសខេងនៅតាមបណ្ដាញសង្គម Facebook យុវជនរងនេះដូចជាមានសំណាងជាងគេដោយសារតែជាប់ពន្ធនាគារតែមួយខែប៉ុណ្ណោះខណៈទំនងទោសជាប់ពន្ធនាគារកំណត់រហូតដល់ទៅ 15 ខែនេះគឺអាចដោយសារតែគាត់បានសរសេរលិខិតសុំទោសទៅកាន់លោកសខេង នៅក្នុងឆ្នាំដូចគ្នានេះលោកសុកទួយប្រធានក្រុមស្រាវជ្រាវកិច្ចការព្រំដែននៃរាជមណ្ឌលសាភាកម្ពុជាក៏ត្រូវបានយុវជនឈ្មោះផងសេហាដែលជាពលករខ្មែរធ្វើការនៅក្នុងប្រទេសថៃគម្រាមកំហែងសម្លាប់តាម Facebook ដោយឡែកក្រៅតែពីថ្នាក់ដឹកនាំនិងមន្ត្រីរដ្ឋាភិបាលការគម្រាមកំហែងសម្លាប់តាមរយៈ Facebook នេះក៏បានកើតមានលើថ្នាក់ដឹកនាំគណៈបកប្រឆាំងផងដែរលោកកឹមសុខាដែលជាប្រធានស្ថិតិគណៈបកសង្គ្រោះជាតិបច្ចុប្បន្នត្រូវបានកញ្ញាធីសវណ្ថាដែលធ្លាប់ជាអ្នកគ្រប់គ្រងងប់ងល់ហើយបែកមកប្រឆាំងដាច់ខាតវិញនោះបានគម្រាមសម្លាប់តាមរយៈរូបភាពកំភ្លើងនិងសារនៅតាមបណ្ដាញសង្គម Facebook គេក៏នៅចាំថាការពីពីបីឆ្នាំមុនបរិសុទ្ធម្នាក់ឈ្មោះថាផៃវណ្ណៈដែលជាមន្ត្រីនៅក្រសួងហាផ្ទៃក៏បានគម្រាមកំហែងសម្លាប់លោកកឹមសុខាក្រុមរូបភាពស្រដៀងគ្នានិងកញ្ញាធីសវណ្ថាដែរតែទោះបីជាយ៉ាងណាក៏ដោយទង្វើរបស់ពួកគេនេះមិនត្រូវបានសមាជិកខ្មែរមានវិធានការគួរឲ្យកត់សម្គាល់ណាមួយនោះទេគឺមិនដូចករណីដែលកើតមានឡើងលើថ្នាក់ដឹកនាំនិងមន្ត្រីរដ្ឋាភិបាលតតែសោះ អញ្ញាធរខេត្តស្ទឹងត្រែងនៅថ្ងៃទី23កុម្ភៈបានបើកកិច្ចប្រជុំមួយជាមួយនឹងអញ្ញាធរឡាវជុំវិញការប៉ះទង្គិចគ្នាការពីពេលថ្មីៗនេះគូបញ្ជាក់ថាយោធាកម្ពុជាវរៈការពីព្រំដែនលេខ601ប្រចាំខេត្តស្ទឹងត្រែងបានប្រជុំមុខដាក់គ្នាជាមួយយោធាឡាវការពីថ្ងៃទី15កុម្ភៈបន្ទាប់ពីពួកគេបានចូលមកក្នុងទឹកដីកម្ពុជាដោយមានប្រដាប់អាវុធផងសកម្មភាពរបស់យោធាឡាវត្រូវបានគេអះអាងថាគឺដើម្បីរារាំងសកម្មភាពស្ថាបនា ផ្លូវមួយខ្សែរបស់កងវិស្វកម្មកម្ពុជានៅត្រង់ចំណុចអូតាងនៀវឃុំថ្មកែវស្រុកសៀងប៉ាងខេត្តស្ទឹងត្រែងតែភាគីកម្ពុជាអះអាងថាគឺស្ថិតនៅក្នុងទឹកដីរបស់ខ្លួនហេតុការណ៍នេះមិនបានឈានទៅដល់ការផ្ទុះអាវុធដាក់គ្នានោះទេ គណៈបកប្រជាជនកម្ពុជានៅថ្ងៃទី20ខែ7កុម្ភៈបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសយ៉ាងដាច់អហង្ការទៅកាន់ប្រធានសាខាគណៈបកសង្គ្រោះជាតិខេត្តលីយ៉ុងប្រទេសបារាំងលោកលីពឿងនិងលោកទួតខឿនអ្នកនំណាងរៀមមណ្ឌលខេត្តព្រៃវែងមកពីគណៈបកសង្គ្រោះជាតិថាបានជេរប្រមាថនិងចោទប្រកាន់ជាសាធារណៈដល់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកាលពីថ្ងៃទី23កុម្ភៈកន្លងទៅ គណៈបកប្រជាជនកម្ពុជាបានចាត់ទុកថាការចោទប្រកាន់នេះធ្វើឲ្យប៉ះពាល់ដល់គណៈបកប្រជាជនកម្ពុជានិងសេចក្តីថ្លៃថ្នូររបស់ក្រុមការងារសម្ដៅញុះញង់ឲ្យមានការរើសអើងស្អប់ខ្ពើមរវាងខ្មែរនិងខ្មែរបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបង្កភាពបែកបាក់សង្គមដែលគំរាមកំហែងដល់សន្តិភាពនៅកម្ពុជា មួយថ្ងៃបន្ទាប់ពីមានព្រឹត្តិកម្មរបស់គណៈបកប្រជាជនកម្ពុជាបកសង្គ្រោះជាតិនៅថ្ងៃទី28កុម្ភៈបានប្រកាសជាសាធារណៈថាបកសង្គ្រោះជាតិមិនអនុញ្ញាតឬណែនាំឲ្យលោកលីពឿងប្រធានសាខាបកនៅទីក្រុងលីយ៉ុងប្រទេសបារាំងធ្វើសេចក្តីថ្លែងការណ៍ឬអំពាវនាវក្នុងនាមគណៈបកសង្គ្រោះជាតិនោះទេ អង្គការតម្លាភាពនៅថ្នាក់អង្គការនេះបានចេញផ្សាយការសិក្សាស្រាវជ្រាវមួយដែលបង្ហាញថាអំពើពុករលួយតូចតាចដូចជាការផ្ដល់សេវាសាធារណៈជាដើមថយចុះបើធៀបនឹង3ឆ្នាំមុនប៉ុន្តែប្រធានអង្គការនេះបានបញ្ជាក់ថាអំពើពុករលួយទ្រង់ទ្រាយធំមិនទាន់បានលុបបំបាត់នៅឡើយទេហើយស្នើឲ្យរដ្ឋាភិបាលគិតគូរអំពីអំពើពុករលួយធំៗចំណែកអង្គភាពប្រឆាំងអំពើពុករលួយបានឆ្លើយតបថាមិនមានជំនឿលើការវាយតម្លៃតាមរយៈការស្រាវជ្រាវនេះទេសួរភិរិយៈល
ក្នុងរបាយការណ៍ស្រាវជ្រាវនោះបានបង្ហាញថាអំពើពុករលួយឬសេវាសាធារណៈដូចជាការធ្វើអត្តសញ្ញាណប័ណ្ណនិងបញ្ជាអត្រានិកលដ្ឋាននៅឆ្នាំ2013មានរហូតដល់ 30%បានសូកប៉ាន់តេតតងនឹងវិស័យអប់រំក្នុងសាលារដ្ឋនៅឆ្នាំ2013ហើយចំនួននេះបានធ្លាក់មកនៅត្រឹមតែ ក្នុងសិភើស្នាក់នៅឬសិភើគ្រូសាការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងមិនតម្រូវឲ្យបង់ប្រាក់នោះទេសូមជម្រាបជូនថានៅថ្ងៃទី 28 ខែកុម្ភៈនេះអង្គការរំលាភភាពកម្ពុជាបានចេញផ្សាយការស្រាវជ្រាវស្ដីពីការវាស់វែងអំពើពុករលួយជាសកលឆ្នាំ2006ដែលក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរការស្រាវជ្រាវនោះបានជ្រើសរើសប្រជាពលរដ្ឋកម្ពុជាប្រមាណ 1 ពុករលួយឆ្នាំ2006ថាអំពើពុករលួយធំធំមួយចំនួនដូចជានៅក្នុងប្រព័ន្ធយុតិធធពុករលួយនយោបាយធំធំការគ្រប់គ្រងធនធានធម្មជាតិការគ្រប់គ្រងថវិកាជាតិនិងការប្រមូលពន្ធជាដើមនៅមិនទាន់មានភាពល្អប្រសើរនៅឡើយទេលោកស្នាយរដ្ឋាភិបាលផ្ដោតលើអំពើពុករលួយធំធំចំណែកលោកអាមៀនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយរបស់រដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាលោកមិនមានជំនឿលើការវាយតម្លៃតាមរយៈរបាយការណ៍នេះទេព្រោះមនុស្សមួយចំនួននោះ
Look, the Ninka books up cast of Pratica, Campuchia, Pro Cham Sapada. Pratsapir Campuchia, note Haiti, my paper and bacon pair, ban and matang strong like a pack, Lucic, they snatch bab with salt and at camps, babs, they peak and at patent you buy, now some lane size of wood room. Chapli, ban ham court, man outbook gold, and mint to torn, twitchy protein, none and look protein can at patent you buy new day. សាវនាកាពេញមួយព្រឹកនៅថ្ងៃទី1មីនាដើម្បីជំនុំជម្រះសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយនៅកម្ពុជាបានបញ្ចប់ដោយភាពស្រពិចស្រពិលនិងមិនអស់ចិត្តសម្រាប់អ្នកចូលរួមតាមដាននៅក្នុងបន្ទប់សាវនាកាស្រពិចស្រពិលបាត់ជនជាប់ចោតនៅតែព្យាយាមអះអាងថាខ្លួនឈ្មោះជួបសម្លាប់ហើយច្រានចោលឈ្មោះក្នុងសម្បត្តិកំណើត អឺតអាងដែលសមត្ថកិច្ចស៊ើបដឹងចំណែកមិនអស់ចិត្តក៏ព្រោះតែវីដេអូផុសតាងក្នុងសាវនាការមិនបានបង្ហាញពីសកម្មភាពនៃការបាញ់សម្លាប់លោកកែមលីនោះទេគឺវីដេអូទាំង 7 ឈុតបង្ហាញត្រឹមសកម្មភាពបរិមាណនេះដែលចូលហាងស្តាមាតដកកំភ្លើងផ្ទុះអាវុធនិងរត់គេចតាមផ្លូវប៉ុណ្ណោះយ៉ាងណាក៏ដោយតុលាការអេរិកធានីភ្នំពេញបានសម្រេចប្រកាសសាលក្រមនៅថ្ងៃទី21ខែមីនានេះបានបន្តវាយប្រហារ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី1ខែមីនានេះបានបន្តវាយប្រហារទៅលើអាមេរិកជុំវិញការឈ្លានពានទម្លាក់គ្រាប់បែកនៅកម្ពុជាអំឡុងទសវត្សរ៍ទី70និងបញ្ហាបំណុលដែលកម្ពុជាជួបការវាយប្រហារដោយមិនសំចៃមាត់ធ្វើឡើងស្របពេលដែលអាញាធរមានកម្ពុជាបានអំពាវនាវដល់ប្រជាពលរដ្ឋទូទាំងប្រទេសចូលរួមគាំទ្រនាយករដ្ឋាភិបាលដើម្បីទាមទារឲ្យអាមេរិកលុបចោលបំណុលពីកម្ពុជា នៅទីបំផុតទៅលោកកឹមសុខាដែលកាន់តួនាទីជាប្រធានស្ដីទីបក្សសង្គ្រោះជាតិអស់រយៈពេលជាមួយឆ្នាំមកនេះបានក្លាយជាប្រធានគណៈបក្សប្រឆាំងផ្លូវការហើយតាមរយៈអង្គសម្ដេចវិសាមញ្ញគណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2មីនាឆ្នាំ2017ក្រៅពីបានជ្រើសលោកកឹមសុខាជាប្រធានបក្សថ្មីជំនួសលោកសំរងស៊ីដែលបានលេចឈប់សមាជិកវិសាមញ្ញរបស់បក្សប្រឆាំងនៅថ្ងៃប្រហ័សទី2មីនាក៏បានបោះឆ្នោតគាំទ្របេក្ខភាពអនុប្រធានគណៈបក
ដោយការក្រុមទុកសមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2ខែមីនាឆ្នាំ2017បានសម្រេចបោះឆ្នោតដោយការលើកដៃដើម្បីជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិថ្មីជំនួសលោកសំរងស៊ីដែលបានលាឈប់ដោយមូលហេតុផ្ទាល់ខ្លួនសមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិដែលប្រារព្ធធ្វើនៅឯទីស្នាក់ការគណៈបក្សស្ថិតនៅក្នុង
ដោយមានការចូលរួមពីសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការនយោបាយរហូតដល់ក្រុមការងារគណៈបកទាំងមក25រាជធានីខេត្តស្រុកខណ្ឌនៅទូទាំងប្រទេសក៏បានសម្រេចបោះឆ្នោតគ្រប់ពេលវេលាលោកផលហំលោកស្រីមួសុខូនិងលោកអេងឆៃអៀងជាអនុប្រធានគណៈបកសង្គ្រោះជាតិថ្មីនេះដែរក្រោយពីសមាជិកសមាជិកថ្ងៃនេះគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាមួយនេះនឹងមានក្បាលម៉ាស៊ីនដឹកនាំថ្មីដែលមានរូបមន្តប្រធានមួយរូបអមដោយអនុប
ហើយនៅពេលអវត្តមានប្រធានអនុប្រធានមួយរូបត្រូវបានទទួលសិទ្ធិជាប្រធានគណៈបក្សស្ដីទីដែលមានបុគ្គលសិទ្ធិដូចជាប្រធានគណៈបក្សស្ដីទីត្រូវជ្រើសរើសតាមឋានានុក្រមពីលើចុះក្រោមដោយក្នុងនោះរួមមានប្រធានអនុប្រធានគណៈកម្មាធិការនយោបាយទី២ប្រធានអនុប្រធានគណៈកម្មការវិន័យនិងទី៣គឺប្រធានអនុប្រធានគណៈកម្មការប្រតិបត្តិ ចំណែកប្រការ48ថ្មីក៏បានចែកដែរថាក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពលាឈប់បាត់បង់សមាជិកភាពឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនយោបាយបើអនុត្តនៅតែជាង15ខែអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលតួនាទីជាប្រធានគណៈបកហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីមួយរូបក្នុងរយៈពេល30ថ្ងៃយ៉ាងតិចពីក្នុង ចំណោមសមាជិកគណៈកម្មាធិការនយោបាយរបស់ខ្លួនដោយសម្លេងដាច់ខាតហាសភាគរយបូកមួយនៅមុនពេលបិទបញ្ចប់សមាជិកសមាជិករបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះលោកកឹមសុខាដែលត្រូវបានជ្រើសតាំងជាប្រធានគណៈបក្សសង្គ្រោះជាតិថ្មីបានថ្លែងថាលទ្ធផលនៃសមាជិកសមាជិករបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះគឺជាការសម្របទៅតាមកលៈទេសៈនិងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយលោកកឹមស
ก็คณะปะสังครูจิตนั่งมันบอกกล้าหนุ่มลอย กูชมเรียบท่าปอนมันเมาปนนกกล่าวปีคณะปะสังคูเชียดเจริญเรือบานเมดดักนอมทำไมประเทียนคณะปะประชีชนกัมพูชีลูกนายยุทธอมตรัยหุ่นแสนบานพญาลิขัดจุนโปลูกกัมสุขาได้ล้างเชียประเทียนทำไมในปะประชังลูกนายยุทธอมตรัยจุนโปลูกกัมสุขาออยเมียนสกปรกเพียบละอ้อนังโศกแผ่แมงกุลขนมกรุซา จำนายลูกกำศข้าก็บานพญาลิขัดไทยอำนาจกลตลอดเตการลูกในยุโรปตะวันตกได้ลูกในเนื้อกระปงแต่สลับการสรุปปฏิการกัมพูชีประจำสัปดาห์เอริซีประกาศนาแปรมหาสัตว์กัมพูชีนั่งแปรมหาสัตว์ไตรนรดอมโมนีเนียเซฮานุบานสลัดเยี่ยงเตการตีกรงเป้การโปรตีจันเนื้อไงศกติใบมีเนียดำใบปีนัดปริศกพิบตามการกำหนดระบบกรมกรูเปจันสมัญเจ้าท้าแปรมหาสัตว์ไตรโมนีเนียเซฮานุนั่งประกาศนาแปรมหาสัตว์ไตรแต่เยี่ยงเจงเตปีนัดประริศกพิบจิตติงตัวเนื้อโปรตีจันคือขนมมูชนำปีดอ
ដែលបានបញ្ជាឲ្យនាំចូលកម្ពុជានោះទេនេះបើយោងតាមសេចក្ដីជូនដំណឹងរបស់អគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងពាណិជ្ជកម្មការបិទមិនឲ្យមានការនាំចូលគឺដោយសារតែមន្ត្រីឱសថនិងម្ហូបអាហារនៅស្រុកអាមេរិកបានរកឃើញថាផលិតផលទាំងនេះមានផ្ទុកបាក់តេរីកំពុងលូតលាស់និងធ្វើឲ្យប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរអាចបណ្ដាលធ្វើឲ្យទារកឬកុមារតូចស្លាប់បាត់បង់ជីវិត គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2មីនាបានចេញសារនយោបាយចំនួន5ចំណុចរបស់ខ្លួនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017សារទាំងនោះគឺពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋការលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងការអភិវឌ្ឍសេវាសាធារណៈសន្តិសុខនិងវិមជ្ឈការដែលនឹងផ្ដល់ថវិកាយ៉ាងតិច50ម៉ឺនដុល្លារសម្រាប់ការអភិវឌ្ឍឃុំសង្កាត់មួយ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិស្វាត់ឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
នៅក្នុងទិវាវប្បធម៌ពីម្សិលមិញលោកនាយរដ្ឋមន្ត្រីបានប្រកាសបង្កើតសកលវិទ្យាល័យវិចិត្រសិល្បៈថ្មីអ្នកស្នេហាសិល្បៈវប្បធម៌បានសាទរប៉ុន្តែពួកគេថាក៏គួរតែរក្សាទុកសាលារចនាចាស់ផងដែរទន្ទឹមនឹងការបង្កើតសាលាថ្មីនេះអ្នកស្រឡាញ់វប្បធម៌សិល្បៈខ្មែរស្នើថាគួរតែគិតគូរអំពីជីវភាពរបស់ពួកគេនិងយកចិត្តទុកដាក់រក្សាសិល្បៈកោចាស់ចាស់អ្នកសិល្បៈអាចនឹងដែរថាទម្រង់សិល្បៈខ្មែរមួយចំនួនកំពុង
ការកសាងសកលវិទ្យាល័យថ្មីនេះគឺដើម្បីពង្រឹងនិងពង្រីកគុណភាពអប់រំផ្នែកវប្បធម៌និងវិចិត្រសិល្បៈកម្ពុជាលោកហ៊ុនសែនបញ្ជាក់រឿងពេលកន្លងទៅនេះខ្ញុំជាមួយឯកឧត្តមបាទជីវងជាមួយនឹងលោកជំទាវខឿនសកណារដ្ឋមន្ត្រីក៏បានគិតគូរថានឹងរៀបចំសកលវិទ្យាល័យថ្មីមួយនៅលើទឹកដីទំហំ3ហិកតានៅតំបន់អភិវឌ្ឍន៍ជួយជីវ័តថ្មីនេះជាមួយនឹងទឹកប្រាក់ជំហានដំបូងដល់ពីលានដុល្លារសហរដ្ឋអាមេរិកហើយ បងទាំងដៃមកឆាមណ្ឌលវប្បធម៌គឺសរុបដៃមួយនៃតាខ្ញុំបានផ្ដល់មតិឥឡូវសំខាន់គឺការរៀបចំធ្វើយ៉ាងណាដើម្បីដំណើរការចេញដំណើរអាទឹកប្រាក់ 10 លានដុល្លារសហរដ្ឋអាមេរិកនេះឲ្យបានឆាប់តាមដែលធ្វើទៅបានជាមួយនឹងត្រូវឡើងជាគម្រោងយើងអាចមួយជំនាញម្ដងមួយជំនាញម្ដងដើម្បីរុញគម្រោងនេះឲ្យទៅមុខយើងខ្ញុំនឹងធ្វើសកលវិទ្យាល័យវិចិត្រសិល្បៈមួយឲ្យធំឲ្យស្អាត ប៉ុន្តែមួយតាគឺសម្រាប់មកចាំមណ្ឌលវប្បធម៌ចិត្តិនជាមួយនឹងរោងស៊ីអីផ្សេងហ្នឹងសកម្មភាពវប្បធម៌អីកំសាន្តប៉ុន្តែសកលវិទ្យាល័យមួយដែលមានដីទីដីបីយ៉ាងជាមួយនឹងដើមទុនជំនាញដំបូងដែលរាជរដ្ឋាភិបាលផ្ដល់គឺពី10 លានដុល្លារសហរដ្ឋអាមេរិកដើម្បីការសកសាន្តលោកឆៃបូរ៉ាអតីតនិស្សិតល្ខោននិយាយបច្ចុប្បន្នជាសមិទ្ធករភាពយន្តបានគ្រប់គ្រងចំពោះការបង្កើតសកលវិទ្យាល័យថ្មីនេះព្រោះវាលំមំដល់ពេលហើ
ទីនឹងមានភាពទ្រុឌទ្រោមហើយទី1ទី2ទៀតសម្លឺថារាជរដ្ឋាភិបាលនឹងបំរុងពង្រីកសារមន្ទីរជាតិពីព្រោះយើងមានរូបចម្លាក់ច្រើនដែលយើងទុកចោលនៅក្នុងឃ្លាំងមិនបានយកមកតាំងសម្លឺថារាជរដ្ឋាភិបាលគឺប្រើប្រាស់ជួសជុលអានឹងដើម្បីពង្រីកសារមន្ទីរជាតិនេះគឺជាស្ថាប័នមួយល្អមែនទែនហើយយើងត្រូវតែបដូទីតាំងហើយពីព្រោះបច្ចុប្បន្ននេះព្រោះយើងមានសកលវិទ្យាល័យគឺត្រូវតែមានអគារទំនើបខ្លាំងចឹងទៅ ហើយមានទីធ្លាធំព្រោះដីដល់វិទ្យាល័យបច្ចុប្បន្នហ្នឹងឡារចនាហ្នឹងវាតូចជាងទៀតទៅពេលដែលយើងត្រូវសាងសង់ឲ្យបានធំហើយទន្ទឹមនេះនិស្សិតមួយចំនួនហាក់សម្ដែងការមិនពេញចិត្តចំពោះការផ្លាស់ប្ដូរសកលវិទ្យាល័យរបស់ពួកគេព្រោះថាសាលារចនាដ៏ចំណាស់ដែលពោពេញទៅដោយប្រវត្តិនិងអនុស្សាវរីយ៍អតីតនិស្សិតល្ខោនខោលនិងជាសិល្បករជើងថ្មីលោកនួនឆៃលូតសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺដូចខ្ញុំបានជាអ
ក្រោយដែលមានវ័យចំណាស់ជាងគេហ្នឹងគឺយើងនឹកថាហងៃនៅសល់តែ 6 ឯងគឺសាលារចនាបោះយើងដែលនៅខែខាងមុខនេះបន្តប្រហែលនឹងធ្វើកម្មវិធីមួយគឺគ្រប់ 100 ឆ្នាំនៃសាលារចនាអញ្ចឹងយើងគិតថាជាសាលាមួយជាសាលានិមិត្តចំណាស់ជាងគេសម្រាប់សាលាវប្បធម៌របស់ខ្មែរយើងការផ្លាស់ប្ដូរមួយនេះធ្វើឲ្យទឹកចិត្តមិនថាជាខ្ញុំជាសិល្បករជំនាន់ក្រោយឬក៏លោកគ្រូអ្នកគ្រូឬក៏ទឹក អូនប្អូនជំនាន់ថ្មីគឺមានអារម្មណ៍ថាពួកគាត់សុខស្ដាយសុខស្ដាយមែនទែនប៉ុន្តែសម្រាប់ចិត្តនេះសាលាថ្មីសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំអត់សុខចិត្តទេខ្ញុំចង់នៅជាមួយនឹងសាលាចាស់របស់ខ្ញុំដែលជាទីតាំងចាស់ជាអនុសាវរីយ៍ចាស់របស់មហាជនតែគេស្គាល់ច្រើនអ្នកស្នេហាប្រពៃណីទំនៀមទម្លាប់ខ្មែរប្រតិចារវាយវិបុលជាធម្មតាអ្វីដែលមានពីតើមក ទៅបីជារបស់នឹងទៅបីជាមានកន្លែងណាយ៉ាងណាក៏ដោយពង្រីកគឺជាការពង្រីកថ្មីទេប៉ុន្តែរបស់ចាស់នោះគួរតែទុកឲ្យនៅកន្លែងនឹងដើម្បីរក្សាលំនឹងតាមទោះបីជាយ៉ាងនេះក្តីការបង្កើតសកលវិទ្យាល័យថ្មីគឺត្រូវប្រមុខរដ្ឋាភិបាលគូបញ្ជាក់ថាដើម្បីបណ្ដុះបណ្ដាលធនធានមនុស្សនិងដើម្បីបន្តវេនលោកហ៊ុនសែនជាការដែលយើងត្រូវគិតគឺការបណ្ដុះបណ្ដាលធនធានមនុស្សបន្ថែមទៀតរបស់យើងអានេះជាចំណុចដែលខ្ញ
ោះយើងក៏មិនអាចគេកើតដែរ
ចំពោះធនធានមនុស្សផ្នែកសិល្បៈនិងផ្នែកវប្បធម៌ត្រូវបានលោកឆៃបូរ៉ាមើលឃើញថាកំពុងតែថមថយហើយទម្រង់សិល្បៈខ្លះក៏កំពុងតែបាត់បង់សមត្ថកម្មភាពយន្តលោកឆៃបូរ៉ាតាមការសង្កេតឃើញរបស់ខ្ញុំកន្លងមកបន្ទាប់ពីលោកប្រតិជាឆេងផុនទទួលមរណកាលទៅហ្នឹងគឺមុនរជ្ជកាលគាត់ហ្នឹងគឺសិល្បៈវប្បធម៌ហ្នឹងយើងលូតលាស់មែនទែនយើងសម្បូរធនធានមនុស្សហើយវិស័យសិល្បៈទាំងអស់ហ្នឹងក៏នៅរស់រវើកក្នុង ดวงตะลึงระบบชีวิตขมายทั้งหมดนั้นคือยังดังทั้งนี้นะมันได้ลองมาต่อปีกาบอชนาวแต่นัดที่มวยที่ใบเตอร์ทุนเทียนมนุษย์น้องวิสัยวัฒน์ทอนั้นการแต่ริกเรอร์มันติดมาดองหายจากสัตย์ที่จะน้องวิสัยวัฒน์ทอนั้นก็กดมาจำนวนทอมนั้นก็โจลเตอร์เชียนดอลจุริเพียบหายมาจำนวนที่น้องก็ตัวมรณะกาลหายปัจจุบันนี้ในทนาปัจจุบัน ខ្ញុំមិនអញ្ចឹងក៏នៅតែមានតិចតួចហើយចំនួនក្រោយទៀតហ្នឹងចំពោះនិស្សិតនិងបញ្ញវន្តដែលបញ្ចប់នៅក្នុងសាកលវិទ្យាល័យវិទ្យាសិល្បៈហ្នឹងយើងឃើញថាមានចំនួនតិចទៅហើយវិស័យខ្លះហ្នឹងគឺស្ទើរតែដាច់តំណតែម្ដងទីហោដូចជាល្ខោននិយាយល្ខោនភាសាល្ខោននិយាយហ្នឹងគឺអត់មានតំណតទៅទៀតទេនៅសល់តែម្នាក់ពីរនាក់តែប៉ុណ្ណោះហើយម្នាក់ពីរនាក់ហ្នឹងគឺគាត់ ធ្វើជាគ្រូបង្រៀននៅសាលាផ្សេងៗចាប់មុខរបរផ្សេងៗហើយដូចជាបោះបង់អាជីពសិល្បៈនឹងបណ្ដាបណ្ដាហើយចំពោះនិស្សិតខ្លះហ្នឹងក៏បានមានបំណងបន្តទៅមហាវិទ្យាល័យយកដើម្បីយកបរិញ្ញាបត្រឬក៏អ្វីទៀតដែរអញ្ចឹងខ្ញុំមានការព្រួយបារម្ភហើយទំនឹងនឹងដែរខ្ញុំគិតថាបើសិនជាយើងចាំ 4-5 ឆ្នាំទៅមុខទៀតវាហាក់បីដូចជាយូរប៉ុន្តែរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ញុំទទួលស្គាល់ថាការកសាងសកលវិទ្យាល័យនឹងវាជាមូលដ្ឋានគ្រឹះមួយហើយក៏ប៉ុន្តែធនធានមនុស្សដែលបំរុងនឹងបាត់បង់នឹងតើយើងមានយុទ្ធសាស្ត្រយ៉ាងណាដើម្បីរក្សាពួកគាត់ឲ្យស្ថិតនៅក្នុងរង្វង់នៃវិស័យវប្បធម៌សិល្បៈនឹងដូចជាការធ្វើការស្រាវជ្រាវឬបណ្ដុះបណ្ដាលដើម្បីឲ្យមានអ្នកបន្តវេនជាដើម ទម្រង់សិល្បៈយើងបាត់ច្រើនណាស់ច្រើនល្ខោនអាពេល្ខោនប្រមោទស្ដីហើយហ្នឹងគឺយើងបាត់រលត់តែម្ដងសម្បីតែយុវជនជំនាន់ឥឡូវហ្នឹងឲ្យនិយាយថាល្ខោនអាពេហ្នឹងគឺគាត់មិនដឹងមិនដែលទាំងលឺពាក្យហ្នឹងផងកុំថាដល់ទៅមើលណាសម្បីតែខ្ញុំមកជីវិតខ្ញុំនេះក៏អត់ដែលបានមើលដែរទាំងទម្រង់សិល្បៈច្រើនយើងមក ศิลปะก็ละครเขาลูกนุ่นชัยโลดตามไว้ในยมบางดังก็โดยที่ศิลปะก็คือแต่ควบสมรงยื่นอัศวินพุนเทียนศิลปะก็คือแต่ควบสมรงยื่นอัศวินพุนเทียนครบกรอนหลายบ่บัดสัญญาลักษณ์เขาบ่ยื่นโดยที่สมรงระบำโบราณนั่นก็ยื่นเตือแต่บัดพุนเทียนมาจำนวนพ่อเหมือนแต่ในใจยื่นอัศวินครบปุ๊บเสนอต่อแทนที่สนองมาชนะมาชนะจมวยนั่งสมรงเส้นเส้นยึดต่อผ่าผ่าให้นั่งยื่นแน่ตัวใบยานากระดอยจ่อจุ่มปูนเนี่ยศิลปะเนี่ยวัฒนธรรมดำใบช่วยจุ
ตัวนั้นได้มีกำลังมีรูปเช่ามีธรรมปุลนั่งกี่หายกี่หอบเฮ้ยไอ้จังรูมเช่าจุดตอนเราไปเชียนโจลตอนเราไปจ่าตรูมตื่นตายเลยหัวตื่นคิดตุ้งในกระเลียนเจียงไม่ใช่การเปิดครูมาจะนวลตึ๊กในตึ๊กสมาร์ตเตอร์สลับนั่งหายแต่ฟื้นเอาสุขไป แม่โดยสกีมือเหล่าสันปะก็เกี่ยวไปเลยไปเอาที่ได้ซีลอยเกี่ยวกับที่รู้เราไปนั่งกี่ซีซีมาจุดเกี่ยวสิเอาให้มาสันปะก็ละข่าวเขาลูกนุ่นชายโหลดเชียนจองกรองในสัตราจ่าจ่าจ่ากระหม่อมกวัดควันนั้นทนเพียนไปช่วยกวัดบอกบังในจุ่มเลี้ยงตลอดบอกกวัดต้องหลิงจังนะบอกยินในแท้ช่วยแท้แท้กระโดดชิบกุ๊กกงในขับยาไว้ได้มาจุ่มล้วนกวัด กรุ๊ปกรอนในขนมมะแขมมะแขบ้ามันโหเฮียเด้ก็หลงงอมเนี่ยกว่าจะแทนกว่าเตอร์โรงเรียนเซอร์ตอนจุดเนี่ยดังหล่อหล่อได้ห่วงไงนี่ยิ่งเคยแทนมวยจับโรมวยจับโรมกันแต่เข้าตายในกลุ่มเพียบก็บอกไปแทนขู่จ้าจ้าบ่อยเยอะกว่าออกกำลังเจ็ดไปเอาไว้ได้สดใจกว่าคือมันกรุ๊ปกรอนในอะไรก็จะตัวสุดแบน
คือគាត់កាន់តែជីកដកខ្លួនចេញទីដងទីដងទៅអ្នកដែលនៅស្តល់វឹកហាត់បន្តទៀតហ្នឹងកាន់តែទទួលបានចំណេះដឹងខ្លះដែលបំពេញលេងពេលខ្ញុំចង់ជំរាបគាត់ហ្នឹងគឺចង់ឲ្យទទួលបន្តជាមួយទៅស្រួងអប់រំសហការគ្នាឲ្យចិត្តស្និទ្ធជាមួយម៉ោងសិក្សាដែលតាក់ទងទៅនឹងសិល្បៈវប្បធម៌ខ្មែរយើងក៏ដូចជាតាមសាលាឯកជនក្តីព្យាយាមបញ្ចូលបានច្រើនហើយធ្វើការសម្ដែងដែលមានសក្តិភាពឲ្យវត្ត បានចូលរួមទស្សនាក៏ដូចជាធ្វើជាការងារបោះសាលាអញ្ចឹងណាបងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំក៏បាននិយាយទៅក្រសួងជាមួយរដ្ឋមន្ត្រីក្រសួងមកងារសាធារណៈថាឲ្យយកចិត្តទុកដាក់មើលផងប្រយ័ត្នប្រដៅគូតែគូយ៉ាងម៉េចបានតែគេខានអ្នកចាស់ចូលនិវត្តន៍អស់ទៅស្លាប់ទៅឬថ្មីវត្តមានអញ្ចឹងត្រូវតែឲ្យក្របខណ្ឌខ្លះមកក្រសួងវប្បធម៌វិចិត្រសិល្បៈហើយមានច្រើនទម្រង់ណាស់នៅក្នុង វិស័យសិល្បៈវប្បធម៌និងសិល្បៈនេះតាំងពីរបាំតាំងពីចម្រៀងតាំងពីសូនរូបតាំងពីអីចានតាំងពីបញ្ហាអង្គអភិរក្សអីចានណាចឹងទេសូមឲ្យយកចិត្តទុកដាក់ហើយចំណុចនេះគឺជាចំណុចដែលយើងត្រូវទៅជាមួយគ្នាអ្នកស្នេហាប្រពៃណីទំនៀមទម្លាប់វប្បធម៌ខ្មែរប្រតិជាវាយវិបុលរដ្ឋាភិបាលលោកជួយឲ្យខែរបស់ទៅលើកតាំងអ្នកនឹងទៅហើយរកបើកបាក់ ខែទីវ័នឲ្យឲ្យចើដើម្បីពោះឲ្យចើដើម្បីអីដើម្បីកូនចៅក្រោយទៅឃើញថាអូរត់យកចិត្តទុកដាក់អ្នកដែលឯកទេមួយមុននោះដល់ខ្លាំងណាស់ហើយអត់មានតាក់វិរៈទេមិនមែនលើកតែមួយថ្ងៃពីរថ្ងៃមួយខែពីរខែមួយឆ្នាំលើកនិរន្តរភាពរហូតតទៅមុខរាប់សិបឆ្នាំទៅមុខទៀតដល់ដើម្បីឲ្យកូនចៅខាងក្រោយខាងសិល្បៈអាយ៉ៃខាងសិល្បៈជាបីខាងចេះជាសាមល័យពុទ្ធសាសនាខាងចេះជំនាញទម្លាប់ប្រពៃណីដូនតាហ្នឹងគឺខំរៀនណាស
dương chỉ riêng chỉ phơi chế tài lược lược từ mua đó hay là hay là cam bạc phơi nó ăn miên chui chỉnh châm gieo ra phát to phát chất trong chung chương tạ chi ấy phát to đến cái mình cả sau mặt có phim dồn lục chai bồ đạc của tài tổng rít tới khá thì mỗi nơi chỉ có nó có ở miền cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. ลอเรนในนิงกัญญาจิตติกรุปกรรมวิธีปอดเดเมียร์ยาเปเป็นมวยเมาส์ระบบวิชุบารังในเปอร์เซอร์นี้บัญชีหมกดาที่บรรจับสมาคมลูกเนี้ยได้บันบักสาวกรรมวิธีปอดเดเมียร์ระบบวิชุบารังประชิดเอราฟีกรรมวิธีปอดเดเมียร์ยาเปเป็นมวยเมาส์ระบบวิชุบารังหนึ่งเวลมักจูบลอเรนนิงจีบันต่อติดเนยหยุบนี้กิจจับปีมังพรำปีดอมมังพรำใบหยุบกรรมวิธีปอดเดเมียนหยุบนี้จีการีบจำจุนหลังได้ปนสะพอนสมาคมสิทธะได้บันบันชิดในปัจจัยกันเตในเป็นนิ่งเคียมรัฐมนิการหน